ហើយគោលដៅយកប៉ុន្មានគីឡូគោល 10គីឡូអី ទោះជាហត់យ៉ាងណាក៏ត្រូវតែដើរបើមិនបាន10គីឡូទេមិនអាចឈប់ដាច់ខាតតែបាន5គីឡូ5គីឡូជាងនេះជិត6គីឡូអី គេប្រមូលរត់ប៉ុន្តែមួយមួយដើរខ្ញុំរត់ម្នាក់ឯងលឿនពេកដល់តែមុនគេ OK បាញ់ច្រើនហ្នឹង បាទតែសាច់ដុំទៀតណាបងឲ្យឲ្យមកហ្នឹងតែសាច់ដុំរហូតហ្មង តែជើងក្រោម យកបានគីឡូហ្នឹង 10គីឡូ 10គីឡូទេណា OK 10គីឡូស៊ូស៊ូបងខ្ញុំដល់ហើយរត់មិនដឹងបានប្រមាណទេចាប់ដើមឆើតឆើតអីហ្នឹងមិនដឹងបានប្រមាណទេ10គីឡូនឹងបានបានទេមើលទៅបានអត់បងបាទបាទធំគឺម្ដងជិះមកធំបានបានគីឡូ បាទឥឡូវទៅបាន1គីឡូកន្លះ ហើយគោលដៅយកបានគីឡូគោល 10គីឡូអី អូត្រូវហើយអញ្ចឹងស្បាត់ទូចស្បាត់ធំទៅគ្នាហើយស្មាត់ធំស្មាត់តូចរត់ប្រកាត់ប្រកាត់គ្នាឲ្យបាទប្រកាត់គ្នាប្រកាត់គ្នាឡើងដាច់ហ្នឹងហ្មងប្រកាត់គ្នាដាច់ឆ្ងាយបាទបាទបាយកង់បាយកង់អូស្មាត់ធំទៅអូឆ្ងាយចឹងតើបានស្មាត់ធំខ្ញុំបញ្ញាប់រត់មកណាស់ស្មាត់ស្មាត់ធំស្មាត់ធំសាស្មាត់ធំបញ្ញាប់មកហ្នឹងដោយសារអញ្ចឹងហីចាដោយសារអញ្ចឹងនេះនេះ បានគីឡូមកផាច់ អាចអូ 2គីឡូ2គីឡូ2គីឡូ 2គីឡូ2គីឡូដាក់វីសាសិចតកហើយឆ្ងាយមកឆ្ងាយទៅគេបង2គីឡូ6 អីដើមលើសឲ្យប្រជុំ300 តែដើមដល់នេះត្រជាក់ស្រួលមានញើសក៏ញើសត្រជាក់ដែរដើមឈើជុំវិញហើយធម្មជាតិពិតពិតណាมันងាយបានដើរក្នុងព្រៃអញ្ចឹងណាក្នុងព្រៃផ្លូវស្អាតហើយត្រជាក់ស្រួលมันងាយទេ បាទអរគ្នាហើយចំពោះคลิปមួយនេះមិនខ្ញុំមិនដឹងថាមកពីអីដែរคลิปមួយនេះអត់លឺសលេងបាទតែអ្វីដែលចង់បង្ហាញគឺថាស្មាត់ខ្ញុំទាំងពីរគាត់បែកញើសជោគអីបាទបែកញើសជោគស្មាត់ស្ដាំបែកញើសទាំងខ្នងហើយស្មាត់ឆ្វេងបែកញើសខាងមុខវិញបាទទ្រង់ជោគ អូតបាន5គីឡូផងចង់អស់ហើយតែទេសភាពតាមនេះត្រជាក់ស្រួលហើយមានសម្លេងសត្វព្រៃយំអូយអែមស្រែមអូអ្នកទាំងអស់គ្នាទេសភាពបែបនេះជួមានពេលមកហាត់ប្រាណឯនេះបានប្រហែលដងមើលទឹកហើយមើលព្រៃឈើធំធំជុំវិញខ្លួនហើយទេសភាពដ៏ស្រស់ស្អាតខ្ញុំទៅលេងរួចបង បាទសាខ្ញុំទៅលេងរួចបងបងកោអូអូមើលព្រឺច្បល់បងអើយមើលព្រឺច្បល់អូទៅលេងរួចតែបាន5គីឡូ5គីឡូជាងនេះជិត6គីឡូអីទោះជាហត់យ៉ាងណាក៏ត្រូវតែដើរបើមិនបាន10គីឡូទេមិនអាចឈប់ដាច់ខាត បានកូន ខ្ញុំធ្វើចិត្តបានហើយបាន6បាន6គីឡូហើយកូន កូនកំសាកទេ គាត់តែហត់បន្តិច ហា អស់ផ្លូវដើរផ្លូវលើវិញហីទៅផ្លូវលើវិញហីអូយអ្នកទាំងអស់គ្នាយើងពេលនេះយើងមកដល់ក្រុងវិញហើយហើយឥឡូវឥឡូវយើងគោលដៅរបស់យើង ម៉ែប គោលដៅ10គីឡូតែឥឡូវបាន11ហើយ គេប្រមូលរត់ប៉ុន្តែមួយមួយដើរខ្ញុំរត់ម្នាក់ឯងលឿនពេកដល់តែមុនគេ OK 11គីឡូបាទលើស1គីឡូ the best.